បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel 7នាំមកជូននៅអត្ថបទសុខភាពម្ដងនៅពេលនេះបាទមុននឹងចូលទៅដល់អត្ថបទយើង Channel 7ក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Subscribe នៅ Channel 7ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីនិងមានអត្ថប្រយោជន៍ទៅដល់លោកលោកស្រីអ្នកនាងកញ្ញាដែលតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទកុំអោយខាតពេលវេលាយូរ Channel 7ក៏សូមបង្ហាញនៅអត្ថបទតែម្ដងបាទពោះវៀនរបស់អ្នកកំពុងតែមានបញ្ហានឹងផ្ទុកទៅដោយជាតិពុលពេលលេចចេញនៅរោគសញ្ញាទាំងនេះបាទចង់ដឹងថាយ៉ាងណាយើងត្រូវតាមដានទាំងអស់គ្នាតើអ្នកដឹងទេថាពោះវៀនរបស់អ្នកគឺជាសរីរាង្គដែលមានអត្ថប្រយោជន៍ខ្លាំងណាស់នៅក្នុងមុខងារដំណើរការបញ្ចេញកាកសំណល់ចោលទាំងផ្នែកពោះវៀនតូចនិងពោះវៀនធំផងដែរជាតែជារឿងដ៏គួរឲ្យសោកស្ដាយនិងព្រួយបារម្ភបំផុតដោយសារមានកត្តារបបចំណីអាហារជាច្រើនដែលមានមេរោគបាក់តេរីការទទួលទានពពួកថ្នាំអង់ទីបាក់អង់ទីយូនិកនិងថ្នាំប្រឆាំងនឹងមេរោគព្រមទាំងការរស់នៅប្រចាំថ្ងៃមួយចំនួនផងដែរគឺបានធ្វើឲ្យមុខងារពោះវៀនដំណើរការខុសប្រក្រតីថែមទាំងផ្ទុកទៅដោយសារជាតិពុលផងដែរនិងមានបញ្ហាជាច្រើនមុខទៀតដូច្នេះហើយដើម្បីឲ្យពោះវៀនមានសុខភាពល្អអ្នកគួរតែឧស្សាហ៍ធ្វើការលាងសម្អាតជាតិពុលចេញពីពោះវៀនឲ្យបានល្អប៉ុន្តែធ្វើយ៉ាងណាដើម្បីឲ្យដឹងថាពោះវៀនរបស់អ្នកកំពុងតែមានបញ្ហានិងផ្ទុកទៅដោយជាតិពុលបាទកុំបារម្ភអីរោគសញ្ញាខាងក្រោមនេះគឺបញ្ជាក់យ៉ាងច្បាស់ពីយ៉ាងច្បាស់ថាពោះវៀនរបស់អ្នកកំពុងតែមានបញ្ហានិងត្រូវការបណ្ដឹងជាតិពុលហើយបាទគឺទី1រោគសញ្ញាពោះវៀនដែលមានបញ្ហាគឺត្រូវបណ្ដាលមកពីជាតិពុលអ្នកនឹងជួបប្រទះកត្តាសុខភាពមួយចំនួនដែលតាក់ទងទៅនឹងប្រព័ន្ធរំលាយអាហាររួមមានហើមពោះតឹងពោះចុកពោះចាប់ក្នុងពោះក្រពះពិបាករំលាយអាហារខ្យល់ដង្ហើមមិនល្អជាពិសេសគឺកើតមានអាការៈទល់លាមកនិងរាគញឹកញាប់ជាដើមស្បែករបស់អ្នកនឹងងាយនឹងមានអាការៈរមាស់ឡើងកន្ទួលឧស្សាហ៍មានប្រតិកម្មនិងអាឡែស៊ីស្បែករាល់ពេលទទួលទានអាហារឬប៉ះពាល់នឹងរបស់ប្រើប្រាស់មួយចំនួនកើតរោគផ្សិតលើស្បែកបាទរោគផ្សិតលើស្បែកបាទចេះតែឃ្លានអាហារនិងចំណីដែលមានសារជាតិផ្អែមឡើងទម្ងន់ខុសពីធម្មតានិងមិនងាយស្រកបាទមកចេះតែឡើងមិនបាត់បាទសំទោសគឺមុនចេះតែឡើងមិនបាត់កើតជំងឺត្រអកកន្ទាត្រអាក់របកស្បែកស្បែកឡើងក្រហមឬជំងឺសារស្បែកផ្សេងផ្សេងជាច្រើនទៀតឈឺចុកចាប់សាច់ដុំនិងសន្លាក់កើតជំងឺធ្លាក់ទឹកចិត្តថប់អារម្មណ៍និងកើត stress មានបញ្ហានៅក្នុងការសិក្សាការយល់ដឹងនិងអាកប្បកិរិយាខួរក្បាលចោះខ្សោយហើយនឹងពិបាកក្នុងការចងចាំបាទក្រៅពីរោគសញ្ញាខាងលើនេះនៅមាននៅពេលដែលមានរោគបាក់តេរីផ្ទុកនៅក្នុងពោះវៀនរបស់អ្នកវាថែមទាំងធ្វើឲ្យរាងកាយរងនៅការរលាកមានការឈឺចុកចាប់ត្រង់សន្លាក់ផងដែរបាទនឹងមានជំងឺអុយតូនីញោមផងដែរក្រៅពីនេះវានឹងធ្វើឲ្យអ្នកពិបាកក្នុងការបញ្ចុះទម្ងន់គឺគីឡូចេះតែឡើងមិនឈប់ឈរព្រមទាំងធ្វើឲ្យអ្នកមានបញ្ហាផ្លូវចិត្តជាច្រើនទៀតផងដែរបាទខាងលើគឺជាមុខសញ្ញាដែលប្រាប់បង្ហាញឲ្យអ្នកដឹងថាពោះវៀនរបស់អ្នកមានបញ្ហាបាទនេះគឺយើងចូលមកដល់វិធីព្យាបាលវិញម្ដងវិធីព្យាបាលនឹងបំបត្តិជាតិពុលមេរោគបាក់តេរីចេញពីពោះវៀនបាទទី1គឺប្រូបាយអុបតិកបាទប្រូបាយអុបតិកគឺជាប្រភេទថ្នាំក្រពឬអាហារបំប៉នមួយចំនួនដែលមានផ្ទុកនៅមេរោគបាក់តេរីល្អល្អដែលអាចប្រឆាំងនឹងបាក់តេរីអាក្រក់ចេញពោះ
bạn chúng ta cứ tranh pi phụ viện bạn hỏi về còn đang miên nông prophet à ha môi chùm nôn phong đai rô miên đôi chia tức đọc cô chú à ha tram đôi chia bần lái phải chơ nâng kim chỉ chị đàm bần tay môn nâng pra nâng prophet năm pro bay ô tích ní cứ trao bị cruo chìa môi nâng vị chạy bần đất chìa môn sân tập lọ bạn tí phí cứ pra prebiotic bạn prebiotic នេះ គឺ ជា ប្រភេទ អាហារ prebiotic សម្បូរ ទៅ ដោយ មេ រោគ ល្អ ល្អ ជាតិ កាក សរសៃ និង អាច ជួយ ដល់ បញ្ហា ពោះវៀន និង ធ្វើ ឲ្យ ពោះវៀន មាន តុល្យភាព ល្អ ថែម ទៀត ផង ពពុះ អាហារ prebiotic នេះ គឺ រួម មាន ដូច ជា ខ្ទឹម ស ខ្ទឹម បារាំង សណ្តែក ទំពាំង បាយជូរ ការ៉ុត ពោត បារាំង nâng à hai chỉ tràn một tiết sen tiết phong đài bạn tham prachang mê rốt ate so khôn pran bạn nhưng mà đăng thai an khó khó ate cứ ní cứ ate so khôn pran bạn ca tập tu tiên bộ bộ probiotic nâng prebiotic nâng mình toàn cục quán xong rạp tùm bạn cứ xong rạp chia ba nâng bệnh đen chết bôi trên bụng bị bạn trên bị bụng viên ban là o nước tề nét cua tại prapra và bộ nam và trang mê rốt ạ tệ sổ khôn bàn đang chia ảo sốt vì chia sát nâng bài thoa mà chết rút vì ai cần chặt mê rốt bạc tử rí nâng sắt trên bị bụng viên ban giang là o và xào được chứ nét nè ai prapra và bộ ảo sốt đầy tổ tu ban ca này nóm vì vị trẻ bận đất chùm nên có bán rư có ai tổ tu tiên à ha đại miên xa rực thiết và trang nâng mê rốt ạ à, tê sổ khôn bàn phòng đài bần tay bần thay vì ní tiết có bán đại miên nực nông à ha môi chùm nôn đôi chìa tâm xó gọp gọi thlông lai tùm bèng bài chú nâng à ha xinh xinh chỉ trả tiết phòng đài bạn tí 4 cứ cắt bằng thoi chiếc score nâng mà xài bộ phụ mê rốt nâng bạc tỷ ri mình là ô chỉ tràn miên là không bộ phụ à ha đại miên chiếc score nâng à ha đại thua phim mà xài được chứ nét đã bay ở sau cục hiếp bộ viên căn tay bảo xa lắng nè cô tài thua ca cắt bằng thoi bảo phết à ha tàng ô nút tớp chỉ ca bảo xa phòng đài bạc kháu phì vị thi càng lớn này cứ miền vị thi thọ mà chết chỉ tràn tiết năng vị thi thua phê sẽ chạy chỉ tràn mốc đại a chui thua áo sau cặp phía phù viễn và xa láng thêm tăng bản đa lời chết bộ vì bạn bản đinh chết bộ trên vị phù viễn phòng đài bạn trên xe vân của xong bình chọc ạc bọt ni trăm phần này sân bạn xong mà phải tốt chung bố ca an tơ đài mình chạy ba hơi trong cái lãnh khá cứ tẹ tẹ phòng đài bạn xong ở con xong chùm riêng lìa.